بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. យើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងកាលពីសប្តាហ៍កន្លងទៅយើងបានជួបគ្នាជាមួយនឹងផុសតាងនៅក្នុងគម្ពីរអាល់កុរអានទាក់ទងនឹងតៅហ៊ីតអ៊ូលូហ៊ីយ៉ាថាតើអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងដូចម្តេចនៅក្នុងគម្ពីរអាល់កុរអានទាក់ទងនឹងតៅហ៊ីតអ៊ូលូហ៊ីយ៉ាចុះថ្ងៃនេះយើងនឹងបន្តតកតងនឹងផោះតាងនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអំពីតោហេតអ៊ូលូហ៊ីយ៉ាឬយើងនិយាយម្យ៉ាងទៀតថាតើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍យ៉ាងដូចម្តេចខ្លះតកតងនឹងតោហេតអ៊ូលូហ៊ីយ៉ាចំណែកនៅក្នុងសុណាហ៍នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ដូចគ្នាដែរពោពេញទៅដោយផោះតាងជាច្រើនបញ្ជាក់អំពីតៅហ៊ីតមួយនេះតៅហ៊ីតនេះគឺតៅហ៊ីតអ៊ូលូហ៊ីយ៉ានិងសារៈសំខាន់របស់វាផោះតាងទាំងនោះមានដូចជាទី1នៅក្នុងរបាយការណ៍ហាឌីសដែលរាយការណ៍ដោយអ៊ីម៉ាំប៊ូខារីបានន័យថាកត់ត្រាដោយអ៊ីម៉ាំប៊ូខារីក្នុងសៀវភៅកំណត់ត្រាហាឌីសសាហីត្រឹមត្រូវរបស់គាត់រាយការណ៍អំពីមូអាប៊ីនជាបាល់រ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថាកលនប៊ីយូសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាមូអាតអតដ្រីម៉ាហកុលឡោហ៊ីអាឡលអ៊ីបាតកលអល់ឡោះវ៉ារ៉ាស៊ូលហ៊ូអាឡាំកលអានយ៉ាប៊ូឌូហ៊ូវ៉ាឡាយុស្រីគូប៊ីហ៊ីឆៃអាأتدري ما حقهم عليه؟ قال الله ورسوله أعلم. قال أن لا يعذبهم. من هذا؟ نبي محمد صلى الله عليه وسلم لو بان نجي تكن مؤاتا أو مؤات. تا أين دن رتي تا كتب بكج ربك نيوم بمرا تيام أوه دل ترق بمبن جمبو الله جيمي جاه نو كوا وي بان هذا؟ ជាសិទ្ធិរបស់អល់ឡោះដែលត្រូវទទួលបានគឺជាកាតព្វកិច្ចរបស់យើងដែលត្រូវបំពេញចំពោះទ្រង់មូអាសបានឆ្លើយថាមានតែអល់ឡោះនឹងរ៉ាសូលទេដែលដឹងបំផុតដែលដឹងជាងគេនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានបន្តថាគឺត្រូវគោរពសក្ការៈចំពោះទ្រង់តែមួយគត់និងមិនត្រូវធ្វើនៅជារិកចំពោះទ្រង់ឡើយតមកទៀតលោកបានបន្តថាចុះឯងបានដឹងដែរឬទេតើសិទ្ធិរបស់ខ្ញុំបម្រើដែលអល់ឡោះត្រូវផ្ដល់ជូននោះគឺអ្វីបានន័យថាបន្ទាប់ពីខ្ញុំបម្រើអនុវត្តនៅកាតព្វកិច្ចមួយនេះគឺការគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់ហើយនឹងជៀសវាងឲ្យឆ្ងាយអំពីប្រការជារិច្ចតើគាត់នឹងទទួលបានអ្វីជាសិទ្ធិរបស់គាត់ដែលត្រូវទទួលបានអល់ឡោះនឹងផ្ដល់ឲ្យគាត់មូអាសក៏បានឆ្លើយទៀតថាមានតែអល់ឡោះនឹងរ៉ាសូលទេដែលដឹងបំផុតនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកក៏បានឆ្លើយបញ្ជាក់ថាគឺទ្រង់មិនដាក់ទណ្ឌកម្មចំពោះពួកគេនោះទេនៅក្នុងហាឌីសនេះមានសេចក្តីថាកាតព្វកិច្ចដែលយើងត្រូវបំពេញចំពោះអល់ឡោះគឺត្រូវគោរពសក្ការៈចំពោះទ្រង់តែមួយគត់ដោយមិនមានលាយឡំនៅប្រការជារិច្ចបានន័យថាមិនត្រូវបែងចែកការគោរពសក្ការៈរបស់យើងសូម្បីតែបន្តិចបន្តួចទៅឲ្យអ្នកផ្សេងមិនអាចនោះទេគឺមិនអនុញ្ញាតទេនៅពេលដែលយើងទាំងអស់គ្នាអនុវត្តបែបនេះហើយនៅពេលដែលយើងអនុវត្តបែបនេះហើយយើងនឹងទទួលវិញយើងនឹងទទួលបានគឺយើងនឹងរួចផុតពីតណ្ហកម្មរបស់អល់ឡោះជាម្ចាស់បានន័យថាអល់ឡោះនឹងមិនមានសិទ្ធិឬក៏មិនដាក់ទោស
dương mình đã toàn cam dương nụ tê nơi khai kỳ mặt tôi tự vấn trông nâng ao dương bàn chỗ than su robot trông nơi ngày kỳ mặt hadith mùi tiết ông pi ibn Abbas radiyallahu anhuma khót bàn này thà لما بعث النبي صلى الله عليه وسلم معاذا نحو اليمن قال له إنك تقدم على قوم من أهل الكتاب فليكن أول ما تدعوهم إلى أن يوحدوا الله تعالى فإذا عرفوا ذلك فأخبرهم أن الله فرض عليهم 5 صلوات رواية إمام بخاري بنيتا خنونخانا بيدا النبي محمد صلى الله عليه وسلم لوك بان بنجون صحابات منع شمو تام مؤاد اوي تو بصب ساي ساسنا اسلام نو دمبن يامن نو برته يامن لوك بان مين برساتا بد برقاتنا نئ نن تو جوب كرم منو دال جي اهلي كتاب جن نو تو جوب منو مو كرم دال جي اهلي كتاب كو بو يهودي نن بو نصراني دال جي جن نو بره كمبي هاي دو چنائي بروكا دا نيه ترى خوصنا بصب ساي دم بوغ نو كو اوي بو كي تاو هيت جمبو الله ما ناي تا كو روب سكارا تاو جمبو الله تا موي كوت داوي من مين يوك نيه ناب سين لي لام جموي ترون نو بل بو كي تتو سكول بروكا نو هاي نيه ترى برا بو كي تا الله ما نا كتا بكيج لو بو كي سوالات برام بل نو كنون حدث ني با سك لي تا كتا بكيج دم بوغ تونيتي دمبون دال مؤاد دال جنيق صب ساي ساسنا اسلام ني دال قد ترو تفو كو ترو صب ساي تكن منوح رو قد ترو بون رين تكن منوح او دن تا اوائي تو كو جي تاو حيت اوائي تو كو جي تاو حيت دال تاو حيت موي ني كو بداو تلو تاو حيت اولو هيا كو ترو كو روب سكارا تو جمبو الله جي مجح تاي موي قد روب سكارا تا جمبو الله جي مجح تاي موي قد بي بروه دو جن دن كا بي جن رين تاو حيت ربو بيا كو كران تاي كا تتو سكو تا الله جي مجح جي نئ بنكا جي نئ براو ليب سكارا روي كو براو رزكي نو كو من طان كروب كران نو تي من طان خلا جي نئ دامين تاو حيت خلا جي نئ دامين ايمان جمبو الله نلاي تي نجن بو يهودي نن بو نصراني كو آج سكول الله جي مجح دن تامين الله đăng tham miên ấy đối kỳ này có phần tái con tạp bê đạp bố kê cổ rụp giả cả rã bố kê cổ rụp giả cả rã nẹp xênh liê chư mùi nâng Allah chư mì chà rư có cổ rụp nẹp xênh bi Allah chư mì chà rư có miên chùm nư tệ tô nâng Allah tôi bị à vấy đài là chia tàu hết chùm bố Allah chư mì chà tôi bị tàu hết chùm bố Allah chư mì chà hai đứa chân hai tờ ban chia là bí dung Muhammad sallallahu alaihi wa sallam lúc ban đam tờ mùa thá tì mùi cách ca tì mùi đà trời phơ đà trời sắp sai bù kê nốt cứ nài non bù kê ở á nà vọt nà tàu hết cứ nài non bù kê ở cổ rốt sạc ra tờ chồng bù Allah chia mẹ chá tờ mùa cột bần tò mọc tớ bằng riêng bố kê ở đăng thà à vây tớ xâm bài dạng bằng riêng bố kê ở xâm bài dạng bố kê ở bố trên giá cắt nâng ca nghiệp xanh xanh tiệt còn tới cách ca đồng bồn đại trợp sắp xài nốt cứ tàu hết tớ chung bố Allah chìm đi chà cứ cô chùm nư đại bất bà cọt cô chùm nư đại sọp chùm mươi nông Quran cô chùm nư đại sọp chùm mươi nông sunnah rabah nabi yêu Muhammad sallallahu alaihi wa sallam được chưa nè các sắp sai từ độ Islam đã bật bật cót mình men con tài nai non mà nu ở school ta Allah chia mình cha tài phần non nội tề cứ mình giang được chưa nội tề có phần tai cứ bồng riêng mà nu ở cửa rốt giờ cả ra từ chồng po Allah chia mình cha tài mùi cột từ chồng po Allah chia mình cha tài mùi cột hai con mình men chỉ ca nai non mà nu ở phơi tài ẩm bờ ó đôi mình bạn đăng ta à vậy từ chị tàu hết à vậy từ chị cô chung nửa nụ đài.